viewers ដែលអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel YouTube របស់ខ្ញុំនៅក្នុងថ្ងៃនេះដែរគឺខ្ញុំលើកយកនៅមេរៀនមួយដែលតាក់ទងជាមួយនឹងនាមដែលយើងរាប់បានជាមួយនឹងនាមដែលយើងរាប់មិនបាននៅក្នុងវីដេអូនេះខ្ញុំនឹងបញ្ជាក់លម្អិតអំពីនាមរាប់បានជាមួយនឹងនាមដែលយើងរាប់មិនបាននាមរាប់បាននៅក្នុងភាសាអង់គ្លេសយើងយើងអានថា countable noun ហើយនាមដែលយើងរាប់មិនបានគឺ uncountable noun តើពាក្យទាំងពីរនេះយើងប្រើយ៉ាងដូចម្តេចខ្លះឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នាអូខេឥឡូវមុននឹងយើងមកស្គាល់ជាមួយនឹងនាមដែលយើងរាប់បានជាមួយនឹងនាមដែលយើងរាប់មិនបានទីមួយយើងត្រូវស្គាល់និយមន័យរបស់នាមសិននាមគឺជាអីអ្នកទាំងអស់គ្នានាមគឺជាអី noun ในភាសាអង់គ្លេសគេហៅថា noun នាមគឺជាឈ្មោះរបស់មនុស្សសត្វវត្ថុមុខជំនាញឬក៏តំណែងមុខរបរអីការងារអ្វីមួយអញ្ចឹងទៅអ្នកទាំងអស់គ្នាហើយនាមនេះគឺនាមដែលយើងបែងចែកជាពីរគឺនាមដែលយើងរាប់បានជាមួយនឹងនាមដែលយើងរាប់មិនបាន nouns can be countable noun or uncountable noun ឥឡូវយើងទៅមើលបន្តទៀតអូខេនាមដែលយើងរាប់បាន countable noun can be counted example an apple two apples three apples etc នាមដែលយើងរាប់បានមានដូចជាឬក៏នាមដែលយើងអាចប្រាប់ពីចំនួនបានឧទាហរណ៍ផ្លែប៉ោម1two apple ផ្លែប៉ោម2ឬក៏ផ្លែប៉ោម3អញ្ចឹងទៅអ្នកទាំងអស់គ្នានេះគឺជានាមដែលយើងអាចរាប់បានប៉ុន្តែនាមដែលយើងមិនអាចរាប់បានមានដូចជា air rice water etc នាមដែលយើងមិនអាចរាប់បានមានដូចជាបរិយាកាសឬក៏ខ្យល់អីអញ្ចឹងអ្នកទាំងអស់គ្នា rice ក៏គឺបាយដែលយើងហូបរាល់ថ្ងៃហ្នឹងអ្នកទាំងអស់គ្នា water ក៏គឺទឹកនឹងឯងអ្នកទាំងអស់គ្នាឥឡូវយើងទៅមើលបន្តទៀតឧទាហរណ៍នាមតាក់ទងជាមួយនាមដែលយើងរាប់បានដដែលឧទាហរណ៍សម្រាប់ប្រយោគទូទៅអ្នកទាំងអស់គ្នាប្រយោគស្រប for positive sentence we can use earn for singular noun or some for plurals អញ្ចឹងមានន័យថាសម្រាប់ប្រយោគស្របគឺយើងអាចប្រើជាមួយ singular បានមានដូចជា ឬក៏ earn ប៉ុន្តែ some គឺយើងប្រើជាមួយនឹង plural អីទៅ singular អីទៅ plural singular គឺឯកវចនៈ and ហើយ plural នេះគឺពហុវចនៈឥឡូវយើងទៅមើលទាំងអស់គ្នាឧទាហរណ៍ there is a man at the door there is a man at the door number 2 there is an orange on the table there is an orange on the table number 3 I have some friends in New York I have some friends in New York នេះហើយអ្នកទាំងអស់គ្នាគឺជានាមដែលយើងរាប់បានយើងអាចប្រើបានជាមួយនឹងឯកវចនៈនិងពហុវចនៈទាំងនាមដែលយើងមានចំនួន1ឬក៏នាមដែលយើងមានចំនួនលើសពី1អ្នកទាំងអស់គ្នា2 3អីអញ្ចឹងទៅណោះឥឡូវយើងទៅមើល uncountable noun វិញមុននឹងយើងទៅ uncountable noun ឥឡូវយើងមកមើលទៅនេះតាក់ទងជាមួយនឹង countable noun ដដែលសម្រាប់ប្រយោគ negative សម្រាប់ប្រយោគ negative គឺជាប្រយោគបដិសេធយើងអាចប្រើជាមួយ earn ឬว่า earn នេះគឺជាមួយនឹងនាមមានតែ1គឺឯកវចនៈ any ជាមួយនឹង plural ពហុវចនៈនេះអ្នកនរអស់គ្នាឥឡូវយើងមកមើលឧទាហរណ៍ I don't have a dog I don't have a dog there aren't any seats there aren't any seats she doesn't have an orange she doesn't have an orange នេះអ្នកទាំងអស់គ្នាមើលទៅនេះហើយគឺជានាមដែលយើងរាប់បាននឹងជាឧទាហរណ៍អ្នកទាំងអស់គ្នាអាចកត់ដាក់នៅក្នុងសៀវភៅទៅឬក៏អ្នកទាំងអស់គ្នាមិនឧស្សាហ៍កត់ទេអ្នកទាំងអស់គ្នាក៏មើលវីដេអូខ្ញុំចោះឡើងទៅក៏បានដូចគ្នាអ្នកទាំងអស់គ្នាឥឡូវយើងទៅមើល uncountable noun វិញ
អ្វីទៅគឺ uncountable noun uncountable noun គឺជានាមដែលយើងមិនអាចរាប់បានឥឡូវយើងមកមើលឧទាហរណ៍ Here are some example of uncountable nouns bread rice coffee information money advice luggage furniture អ្នកទាំងអស់គ្នាមើលទៅពាក្យទាំងអស់នេះហើយគឺជានាមដែលយើងមិនអាចរាប់បានអ្នកទាំងអស់គ្នាឥឡូវយើងមកមើលឧទាហរណ៍អូខេឧទាហរណ៍ there is some milk in the fridge fridge នេះអ្នកទាំងអស់គ្នាបកថាម៉េចអ្នកទាំងអស់គ្នាត្រង់នេះ fridge អូខេ fridge យើងប្រែថាទូណាទូទឹកកកនឹងឯងអ្នកទាំងអស់គ្នាអូខេ number 2 there isn't any coffee there isn't any coffee ជាទូទៅពាក្យ any គឺយើងប្រើជាមួយនឹងបដិសេធអ្នកទាំងអស់គ្នាអូខេ number 3 is there any sugar is there any sugar ហើយពាក្យ any ក៏យើងអាចប្រើជាមួយនឹងពាក្យសំណួរបានដែរពាក្យចោទសួរអ្នកទាំងអស់គ្នាអូខេ number 4 how much orange juice is there how much orange juice is there អូខេតកតងជាមួយនឹងពាក្យ how much នៅក្នុងវីដេអូមុនខ្ញុំបានលម្អិតហើយជាមួយនឹងពាក្យ how much ជាមួយនឹង how many អ្នកទាំងអស់គ្នាអាចសារទៅមើលវីដេអូពីមុនបានអ្នកទាំងអស់គ្នាអូខេនៅក្នុងថ្ងៃនេះដែរគឺខ្ញុំមានវីដេអូតែប៉ុណ្ណឹងអូខេតកតងជាមួយនឹង countable noun ជាមួយនឹង uncountable noun ពាក្យទាំងពីរនេះគឺយើងប្រើដាច់ពីគ្នាអ្នកទាំងអស់គ្នា countable noun គឺជានាមដែលយើងរាប់បាន uncountable noun គឺជានាមដែលយើងមិនអាចរាប់បានអូខេសម្រាប់អ្នកទាំងអស់គ្នាបើសិនជាមានចម្ងល់ឬក៏មិនយល់ត្រង់ណាអីអ្នកទាំងអស់គ្នាអាច comment ឬក៏ឆាតសួរមកខ្ញុំបានខ្ញុំអូខេអ្នកទាំងអស់គ្នាសួរមកកាន់ខ្ញុំហើយខ្ញុំនឹងតបទៅអ្នកទាំងអស់គ្នាវិញបើសិនជាខ្ញុំដឹងឬក៏អាចតបទៅអ្នកទាំងអស់គ្នាបានអូខេសម្រាប់វីដេអូថ្ងៃនេះក៏មានតែប៉ុណ្ណឹងអ្នកទាំងអស់គ្នាសង្ឃឹមថាជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតអរគុណសូមជម្រាបលា